សូមអនុញ្ញាតគ្រប់នឹងជាបៀបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់នៅព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះដែរអ្នកខ្ញុំមានអត្ថបទព័ត៌មានមួយចង់បង្ហាញនិងជម្រាបជូនដល់ប្រិយមិត្តដែលអត្ថបទព័ត៌មាននេះមានចំណងជើងថាក្តីសុខពេញពេញវ័យនិងបេឡាបង្ហាញរូបថតឡើងស្វីតក្នុងដំណើរកំសាន្តនៅអឺរ៉ុបគូស្នេហ៍តារាសម្ដែងជួរមុខវ័យសុគុលវັດនិងបេឡារ៉ានីបាននាំគ្នាធ្វើដំណើរកំសាន្តទៅកាន់ប៉ៃអឺរ៉ុបដោយប្រទេសដំបងចាស់ដោយប្រទេសដំបងដែលពួកគេបានចាប់ផ្ដើមដំណើរកំសាន្តជាមួយគ្នានោះគឺប្រទេសអ៊ីស្លង់គូស្នេហ៍តារាថៃខាងលើបានបង្ហាញក្តីសុខពេញពេញតាមរយៈរូបថតដែលពួកគេបានបង្ហោះចែកចាយនៅលើបណ្ដាញសង្គម IG ក្រៅពីបង្អួតពេលវេលាដ៏សែនផ្អែមល្ហែមដោយស្គាល់តាំងម៉ែជាមួយគ្នាហើយវេនិងបេឡាក៏បានបង្ហាញទេសភាពភ្នំតូចធំនៅក្រៅខ្នងទឹកជ្រោះព្រៃព្រឹក្សាខៀវស្រងាត់គួរឲ្យចង់គយគន់ពីផ្នែកមួយនៃប្រទេសអ៊ីស្លង់ធ្វើឲ្យគូស្នេហ៍កាន់តែមានភាពរ៉ូមែនទិកទ្វេដងធម្មតាតារាថៃវេនិងបេឡាកម្រដើរលេងជាមួយគ្នាទៅក្រៅប្រទេសបែបនេះណាព្រោះពួកគេនៅប៉ុស្តិ៍ទូរទស្សន៍ផ្សេងគ្នាហើយរវល់រៀងខ្លួនទៀតប៉ុន្តែពេលនេះបានកាន់តែគ្នាដើរម្ដងស្វីតឲ្យអត់ដែរចានេះគឺជាអត្ថបទព័ត៌មានមួយដែលតាក់ទងទៅនឹងវេនិងបេឡាបង្ហាញរូបថតឡើងស្វីតក្នុងដំណើរកំសាន្តនៅអឺរ៉ុបជាមួយនឹងក្តីសុខពេញពេញបេះដូងរបស់ពួកគេតែម្ដងចាអ្នកខ្ញុំក៏សូមបញ្ចប់នៅព័ត៌មានត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលតែតាមដានស្ដាប់នៅព័ត៌មាននិងវីដេអូរបស់អ្នកខ្ញុំហើយសូមកុំភ្លេចជួយ Subscribe Like និង Share Channel របស់អ្នកខ្ញុំដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះអ្នកខ្ញុំសូមអរគុណសូមគោរពលា